ចុច subscribe និងសញ្ញារូបទឹកដឹងនៅលើ channel share វត្តទាំងអស់គ្នា ដើម្បីទទួលបាន video ថ្មីៗ ផ្លាច់ផ្លាច់ ជារៀងរាល់ថ្ងៃ រុស្ស៊ី ក្រុង សងសឹក តនកម្ម អាមេរិក ដោយ លុបចោល គម្រោង សាងសង់ ស្ថានីយ៍ អវកាស នៅ អាថាន ព្រះច័ន្ទ ទី ក្រុង មូស្គូ ក្តី បារម្ភ ថ្មី មួយ បាន លេច ឡើង ហើយ ដោយ គម្រោង សាង ស្ថានីយ៍ ច្រក ទ្វារ អវកាស ឋាន ព្រះច័ន្ទ ឬ ក៏ Lander's Deep Space Getaway អាច នឹង ត្រូវ បាន រុស្ស៊ី ប្រកាស លុប ចោល ដោយ កាល ពី ឆ្នាំ មុន មហា អំណាច អវកាស លេខ 2 នៅ លើ សកល លោក មួយ នេះ បាន យល់ ព្រម សហការ ជាមួយ នឹង អង្គការ NASA របស់ សហរដ្ឋ អាមេរិក ក្នុង ការ បង្កើត វា ឡើង នេះ បើ តាម ការ ចេញ ផ្សាយ ដោយ សារ ព័ត៌មាន អង់គ្លេស Express នារុស្ស៊ី ថ្ងៃ ទី អាទិត្យ បាទ សំទោស ថ្ងៃ អាទិត្យ ទី 23 ខែ កញ្ញា ឆ្នាំ 2018 នេះ ការ ប្រមាណ ខាង លើ ត្រូវ បាន ធ្វើ ឡើង ដោយ ប្រធាន អង្គការ អវកាស រុស្ស៊ី លោក រូហ្គូហ្ស៊ីន ជា ការ ឆ្លើយ តប ទៅ នឹង ភាព តាន តឹង ផ្នែក ពាណិជ្ជកម្ម និង នយោបាយ យុទ្ធ សាស្ត្រ ដែល សហរដ្ឋ អាមេរិក កំពុង បង្ក ឡើង មិនថាតែ ជាមួយ នឹង រុស្ស៊ី ឡើយ គឺ នៅ លើ ប្រទេស ណា ក៏ ដោយ ដែល មាន ទំនាក់ ទំនង ពាណិជ្ជកម្ម ជិត ស្និទ្ធ ជាមួយ នឹង ទី ក្រុង មូស្គូ ហើយ ក្នុង នោះ ក៏ មាន មហា យក្ស ចិន ដែល ទើប តែ ទទួល រង ទណ្ឌកម្ម ក្តៅ ក្តៅ ផង ដែរ សហរដ្ឋ អាមេរិក ទើប តែ បញ្ចេញ ទណ្ឌកម្ម ប្រឆាំង នឹង ប្រទេស ចិន និង ត្រៀម ទណ្ឌកម្ម ទុក ដាក់ បន្ថែម ពី លើ ទី ក្រុង មូស្គូ ទៀត ដោយ សារ តែ ចិន បាន ទិញ សភាវុធ ជា ច្រើន ដូច ជា យន្តហោះ ចម្បាំង និង ប្រព័ន្ធ ការពារ មីស៊ីល S-400 ដ៏ មាន អានុភាព ដែល ផ្ទុយ ទៅ នឹង ការ ប្រមាណ របស់ សហរដ្ឋ អាមេរិក កន្លង មក ទង្វើ របស់ សហរដ្ឋ អាមេរិក បែប នេះ គឺ ប្រទេស រុស្ស៊ី មិន អាច ទទួល យក បាន នោះ ឡើយ ដោយ វា ត្រូវ បាន ទី ក្រុង មូស្គូ ចាប់ ទុក ថា ជា ទណ្ឌកម្ម ដែល គ្មាន ហេតុ ផល តរ តែ សោះ និង មាន ចេតនា បង្អាក់ ដល់ ពាណិជ្ជកម្ម លក់ សភាវុធ ដែល រុស្ស៊ី តែង តែ ធ្វើ ឡើង ដោយ ស្រប ច្បាប់ អន្តរជាតិ ផង ដែរ ហេតុ ដូច្នេះ ទើប រដ្ឋាភិបាល រុស្ស៊ី បាន ចាប់ ផ្ដើម ធ្វើ ការ គិត គូរ និង ពិចារណា ក្នុង ការ កាត់ ផ្ដាច់ ទំនាក់ ទំនង សំខាន់ សំខាន់ ជាមួយ នឹង សហរដ្ឋ អាមេរិក ជា ការ សងសឹក ទៅ នឹង ទង្វើ ដែល អាមេរិក បាន បង្ក ឡើង ហើយ ក្នុង នោះ ស្ថានីយ៍ អវកាស ច្រក ទ្វារ ឋាន ព្រះច័ន្ទ ដែល រុស្ស៊ី បាន ព្រម ព្រៀង ជាមួយ នឹង គ្នា ជាមួយ នឹង សហរដ្ឋ អាមេរិក ថា ក៏ សាង ក៏ នឹង ត្រូវ លុប ចោល ផង ដែរ ដោយ ទុក ឲ្យ អាមេរិក ក៏ សាង វា តែ ឯង ចុះ លោក រូហ្គូហ្ស៊ីន បាន សង្កត់ ធ្ងន់ យ៉ាង ដូច្នេះ ថា រុស្ស៊ី ប្រហែល ជា ងាក មក យក ពេល វេលា និង ធនធាន ដើម្បី អភិវឌ្ឍ គម្រោង នានា របស់ ខ្លួន ឯង វិញ សហព័ន្ធ រុស្ស៊ី មិន អាច ទ្រាំ ក្នុង ការ ដើរ តួ នីតិ លើ កម្ម វិធី ខាង លើ នេះ បាន ឡើយ ការ បញ្ជាក់ របស់ ប្រធាន ទី ភ្នាក់ ងារ អវកាស រុស្ស៊ី ពេល នេះ គឺ បាន កើត មាន ឡើង តែ ប៉ុន្មាន សប្តាហ៍ ប៉ុណ្ណោះ បន្ទាប់ ពី រុស្ស៊ី ដែល បាន អះអាង ថា ខ្លួន នឹង ឈប់ ដឹក អវកាស យាន សនិក របស់ អាមេរិក ឡើង ទៅ កាន់ ស្ថានីយ៍ អវកាស អន្តរជាតិ ទៀត ហើយ ចាប់ ពី ខែ មេសា ឆ្នាំ 2019 ខាង មុខ នេះ ត ទៅ បាទ គួរ បញ្ជាក់ ដែរ ថា ទោះ បី ជា លោក រូហ្គូហ្ស៊ីន បាន ប្រមាណ ដោយ ខាង លើ នេះ ក្តី ប៉ុន្តែ នា ប៉ុន្មាន ម៉ោង ក្រោយ មក ទី ភ្នាក់ ងារ អវកាស Roscosmos បាន បញ្ជាក់ ចំហ ប្រាប់ អ្នក សារ ព័ត៌មាន បន្ថែម វិញ ថា រុស្ស៊ី មិន ទាន់ មាន ផែន ការ ភ្លាមៗ ក្នុង ការ សម្រេច ចិត្ត ដក ខ្លួន ចេញ ពី គម្រោង សាង ស្ថានីយ៍ អវកាស ច្រក ទ្វារ ឋាន ព្រះច័ន្ទ នោះ ឡើយ តាម រយៈ សារ ព័ត៌មាន TASS បាន ឲ្យ ដឹង ថា អង្គការ NASA និង Roscosmos បានប្រមាណ គ្នា កាល ពី ខែ កញ្ញា ឆ្នាំ 2017 ថា នឹង រួម គ្នា សាង ស្ថានីយ៍ Laser Orbiter Space Gateway ឲ្យ បាន នៅ អំឡុង សតវត្សរ៍ ទី 20 នេះ គួររំលឹក ដែរ ថា
ួររំលឹកបន្ថែមទៀតដែរថាស្ថានីយ៍ច្រកទ្វារអវកាសឋានព្រះច័ន្ទគឺជាគម្រោងដ៏ធំមហិមាមួយកើតចេញក្នុងរដ្ឋាភិបាលលោកដូណាល់ត្រាំដែលវាបានមកពីការលុបចោលគម្រោងទៅកាន់ភពព្រះអង្គារដែលពីដំបូងឡើយគេបានគ្រោងធ្វើឡើងនៅក្នុងឆ្នាំ2030លោកដូណាល់ត្រាំបានបង្កើតពាក្យស្លោកថាត្រឡប់ទៅឋានព្រះច័ន្ទវិញឬក៏ Back to the Moon ក្នុងន័យបង្កើតស្ថានីយ៍អវកាសស្រាវជ្រាវនៅជុំវិញឋានព្រះច័ន្ទនិងនៅលើផ្ទៃព្រះច័ន្ទរួមសំប្រាវាជាកន្លែងសំចតសម្រាប់ត្រៀមធ្វើដំណើរទៅកន្លែងឆ្ងាយដូចជាភពព្រះអង្គារជាដើមផងដែរបាទចំពោះព័ត៌មាននេះ Channel Sevat ក៏សូមបញ្ចប់ត្រឹមប៉ុណ្្នេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមដល់ចប់ផងដែរបាទសូមអរគុណសូមជម្រាបលា